បាទសូមជម្រាបសួរបងប្អូនជាទីគោរពថ្ងៃនេះខ្ញុំធ្វើការណែនាំអំពីសាប៊ូបូកគក់មួយប្រភេទដែលមានឈ្មោះថាសាប៊ូបូកគក់ពេញចិត្តហើយសាប៊ូខាងក្រុមហ៊ុនយើងខ្ញុំកំពុងតែបន្ទុះមែនទែនបងប្អូនដែលបងប្អូនទ្រាំទ្រយ៉ាងខ្លាំងដោយសារតែបងប្អូនយកទៅប្រើប្រាស់ទៅតាមគេហដ្ឋានក៏ដូចជាបូកគក់ផ្សេងផ្សេងៗដែលគាត់ប្រើទៅឃើញថាមានគុណភាពខ្ពស់ជាងខាងខ្ញុំចេញខ្លាំងមែនទែនបងប្អូនថ្ងៃខ្លះចេញដល់50កានក៏មាន អញ្ចឹងសូមអរគុណបងប្អូនដែរដែលបងប្អូនទ្រាំទ្រនៅផលិតផលសាប៊ូពងពុកពេញចិត្តខាងយើងខ្ញុំហើយមួយយ៉ាងវិញទៀតខាងយើងខ្ញុំកំពុងតែរើសតំណាង25ខេត្តក្រុងអញ្ចឹងបើបងប្អូនចំណាប់អារម្មណ៍អីអាចតាក់ទងលេខខាងលើហើយមួយយ៉ាងវិញទៀតសូមបងប្អូនជួយ like ជួយ share ឲ្យខាងក្រុមហ៊ុនយើងខ្ញុំផងខាងក្រុមហ៊ុនយើងខ្ញុំសូមអរគុណបងប្អូនទុកជាមុនអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ។